ូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីៗក្តៅៗប្រចាំថ្ងៃមន្ត្រីសហជីពនិងសង្គមស៊ីវិលបារម្ភការឆ្លងរីករាលដាល COVID-19 តាមរោងចក្រមន្ត្រីសហជីពនិងសង្គមស៊ីវិលស្នើឲ្យមានការទទួលខុសត្រូវចំពោះបញ្ហាសុខុមាលភាពនិងជីវភាពកម្មករក្នុងស្ថានភាពវិបត្តិជំងឺ COVID-19 ជំហររបស់មន្ត្រីទាំងនេះធ្វើឡើងស្របពេលដែលរោងចក្រសហគ្រាសជាច្រើននៅតែបន្តបើកទ្វារហើយករណីឆ្លងនៃជំងឺ COVID-19 មាននៅរាជធានីខេត្តក្រុងចំនួន12ទៅហើយមន្ត្រីសហជីពនិងមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកការងារនិងសិទ្ធិមនុស្សចេញសេចក្តីថ្លែងការណ៍រៀបរៀងខ្លួននៅថ្ងៃទី18ខែមីនានេះដោយដាក់ការទទួលខុសត្រូវនៃសុខុមាលភាពនិងជីវភាពរបស់កម្មករក្នុងស្ថានភាពមានវិបត្តិនេះទៅលើរដ្ឋាភិបាលនិងក្រុមហ៊ុនបញ្ជាទិញសហភាពសហជីពកម្ពុជាដែលមានលោករុនឈុនជាប្រធានស្នើជាច្រើនចំណុចសូមឲ្យស្ថាប័នពាក់ព័ន្ធយកចិត្តទុកដាក់លើបញ្ហានេះក្នុងចំណោមចំណុចទាំងនេះសហភាពសហជីពកម្ពុជាដែលតំណាងកម្មកររាប់សែននាក់នេះស្នើឲ្យរដ្ឋាភិបាលគួរឲ្យកម្មករនិយោជកបានឈប់សម្រាកពីការងារមួយរយៈពេលដោយរាសាប្រាក់ឈ្នួលបើការរាតត្បាតនៃមេរោគកូវីដ-ថ្មីឬ COVID-19 នេះមិនថមថយចំណែកឯមជ្ឈមណ្ឌលសហព័ន្ធសហភាពការងារនិងសិទ្ធិមនុស្សឬហៅកាត់ថាសង្ត្រលឯនោះវិញដាក់ការទទួលខុសត្រូវនេះទៅក្រុមហ៊ុនបញ្ជាទិញទៅវិញលោកមានដុល្លារនាយកប្រតិបត្តិនៃអង្គការនេះថាក្រុមហ៊ុនបញ្ជាទិញជាច្រើនបានទទួលផលចំណេញពីពលកម្មរបស់កម្មករកម្ពុជាដូច្នេះក្រុមហ៊ុនទាំងនេះត្រូវតែបោះជំហានទៅមុខក្នុងពេលមានវិបត្តិហើយធានាការការពារជីវិតនិងជីវភាពកម្មករលោកបន្ថែមទៀតថាកម្មករគួរតែត្រូវបានអនុញ្ញាតឲ្យស្នាក់នៅផ្ទះរហូតដល់ស្ថានភាពអាចគ្រប់គ្រងបានហើយក្រុមហ៊ុនបញ្ជាទិញទាំងនេះត្រូវធានាថាកម្មករនិយោជកទទួលបានប្រាក់ឈ្នួលធម្មតាប្រាក់រង្វាន់មកធ្វើការទៀងទាត់លុយព្រីមនិងប្រាក់ឧបត្ថម្ភសម្រាប់ថ្លៃបន្ទប់ឬសហ៊ុយធ្វើដំណើរក្នុងស្ថានភាពបែបនេះការអំពាវនាវរបស់សហភាពសហជីពកម្មករនិងអង្គការសង្គមស៊ីវិលនេះធ្វើឡើងស្របពេលដែលរដ្ឋាភិបាលកម្ពុជាបានបញ្ជាឲ្យបិទសាលារៀននិងក្លឹបកម្សាន្តនិងកន្លែងប្រមូលផ្ដុំមនុស្សច្រើនដទៃទៀតនៅទូទាំងប្រទេសកម្ពុជាស្របពេលដែលករណីរាតត្បាតនៃមេរោគកូវីដ-ថ្មីបានរកឃើញនៅលើពលករពលរដ្ឋខ្មែរនិងបរទេសសហ35នាក់និងនៅខេត្តក្រុង12ទៅហើយគិតមកត្រឹមថ្ងៃទី18ខែមីនានេះប៉ុន្តែរដ្ឋាភិបាលកម្ពុជាមិនទាន់មានវិធានការណាមួយក្នុងការផ្អាករោងចក្រសហគ្រាសជាបណ្ដោះអាសន្ននៅឡើយអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារលោកហេងសួរបានទេនៅថ្ងៃនេះដោយសារលោកមិនលើកទូរស័ព្ទប៉ុន្តែបើតាមប្រសាសន៍មន្ត្រីជាន់ខ្ពស់នៃខេត្តកំពង់ឆ្នាំងដែលមានអ្នកផ្ទុកមេរោគកូវីដ-ថ្មីចំនួន3ករណីដែលបានថ្លែងថាគណៈកម្មអភិបាលខេត្តនេះនឹងខិតខំធ្វើយ៉ាងណាដើម្បីឲ្យរោងចក្រទាំងអស់នៅក្នុងខេត្តនេះនៅបើកបន្តនៅក្នុងសន្និសីទសារព័ត៌មានរបស់អង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលនៅថ្ងៃទី18ខែមីនា
អភិបាលរងខេត្តកំពង់ឆ្នាំងលោកស្រុនសំរិទ្ធីក្រោយថ្លែងបើកឲ្យដោយមិនភ្លេចអរគុណសន្តិភាពដែលមានថ្ងៃនេះបានបញ្ជាក់ដោយភាពជឿជាក់ថារោងចក្រនៅខេត្តលោកមកដល់ពេលនេះមិនទាន់រងផលប៉ះពាល់ដោយសារវិបត្តិកូវីដ-នេះនៅឡើយទេជាងនេះទៅទៀតលោកកំពុងត្រេកអរនឹងវត្ថុធាតុដើមដែលដឹកមកពីចិនបណ្ដាបណ្ដាដែលលោកថានឹងអាចជួយបន្តផ្គត់ផ្គង់ឲ្យរោងចក្របើកទ្វារផលិតតទៅទៀតបាទជាបឋមនេះអនុញ្ញាតសូមគោរពនិងអរគុណនិងដឹងគុណដល់សន្តិភាពបើសិនគ្មានសន្តិភាពទេគឺយើងពុំមានអ្វីៗដូចសពថ្ងៃទេមកទល់ពេលនេះមិនទាន់មានរោងចក្រឬក្រុមហ៊ុនសហគ្រាសណាមួយបានជួការងារនៅឡើយទេទន្ទឹមនឹងនេះដែរយើងទទួលបាននៅការផ្គត់ផ្គង់ពីប្រទេសចិនដែលជាការផ្គត់ផ្គង់ទាំងនេះនឹងអាចជួយដោះស្រាយនៅបញ្ហាប្រឈមនានាដែលវិស័យការងារក៏ដូចជារោងចក្រកំពុងជួបប្រទះខ្ញុំជឿថានៅពេលនេះមិនមានការប៉ះពាល់ទេលើវិស័យការងារនៅខេត្តកំពង់ឆ្នាំងទោះជាយ៉ាងណាក្តីស្ថានភាពមានវិបត្តិនេះប្រទេសជាច្រើននៅលើពិភពលោកបានបិទទ្វាររោងចក្រនិងសហគ្រាសរបស់ខ្លួនដោយបណ្ដោះអាសន្ននិងមិនមែនដោយសារខ្វះវត្ថុធាតុដើមទេប៉ុន្តែដោយសារការព្រួយបារម្ភពីការឆ្លងរាតត្បាតជំងឺនេះដោយគណៈកម្មការនយោជកប្រទេសដែលសម្រេចបិទទ្វាររោងចក្ររបស់ខ្លួនមួយរយៈពេលទាំងនោះមានដូចជាប្រទេសស្រីលង្កាបង់ក្លាដេសឥណ្ឌូនេស៊ីនិងប្រទេសជាច្រើននៅអាមេរិកកណ្ដាលប៉ុន្តែការបិទទ្វាររោងចក្រនេះធ្វើឲ្យខាងសហជីពព្រួយបារម្ភអំពីការកេងប្រវ័ញ្ចអត្ថប្រយោជន៍របស់គណៈកម្មការដោយសារថាកាយរោងចក្រខ្លះយកលេសវិបត្តិនេះបញ្ឈប់គណៈកម្មការនិងមិនផ្ដល់អត្ថប្រយោជន៍ជូនពួកគាត់អង្គការសង្ត្រល់ស្នើឲ្យក្រុមហ៊ុនអ្នកបញ្ជាទិញយកចិត្តទុកដាក់ឲ្យមែនទែនលើបញ្ហានេះព្រោះគណៈកម្មការខ្មែរជាច្រើនកំពុងជំពាក់បំណុលគេរួចទៅហើយនិងអ្នកខ្លះទៀតបានខ្ចីប្រាក់គេដើម្បីទប់ទល់នឹងជីវភាពខ្វះខាតស្របពេលនេះគណៈកម្មការជាច្រើនណាស់កំពុងជួបបញ្ហាដែលពួកគាត់មិនអាចរកប្រាក់បង់ថ្លៃបំណុលប្រចាំខែដែលទាំងនេះជាបន្ទុកមួយដ៏ធ្ងន់របស់គណៈកម្មការសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា